តោះសួស្តីគ្នាយើងចឹងឯហ្នឹងច្រើននឹងមកបរៀនគ្នាយើងម្ដងទៀតច្រើននឹងធ្វើជាវីដេអូ record ឲ្យគ្នាយើងហ្មងតាក់ទងទៅនឹងរបៀបដែលយើងអាចធ្វើការបោះ prop ពី component មួយទៅ component មួយព្រោះច្រើនឃើញតែគ្នាយើងភាគច្រើនគឺ miss កន្លែងហ្នឹងហើយអត់ព្យាយាមសួរឆើពេលកំពុងតែរៀនមេរៀនហ្នឹងទេអញ្ចឹងដោយសារមេរៀនហ្នឹងវាសំខាន់ដែរអញ្ចឹងច្រើននឹងបញ្យល់តាក់ទងទៅនឹងចំណុចមួយហ្នឹងអញ្ចឹងឧទាហរណ៍ថាឥឡូវនេះច្រើននៅលើ page ដែលនៅក្នុង root របស់យើងយកមកនៅក្នុង app/page របស់យើងហ្នឹងអញ្ចឹងនៅពេលហ្នឹងគឺច្រើននឹងdisplay ដាក់ hello world មួយអីចឹងទៅអញ្ចឹងសុំចូល Google អញ្ចឹងច្រើននឹងទៅ run នៅ web របស់យើងតោះអញ្ចឹងវា run នៅលើ port 3000អញ្ចឹងដោយសារឆើបាន custom នៅ layout របស់វាហ្នឹងឥឡូវឆើទៅបិទវាសិនអញ្ចឹងនេះយើងមិនតន់ប៉ះ layout ទេតោះអញ្ចឹងគោលបំណងដែលគេបង្កើតprop នឹងមកគឺនៅពេលដែលយើងធ្វើការនៅលើ component server component ហើយយើងចង់ប្រើប្រាស់នៅអីគេ function មួយចំនួនដែល server component ធ្វើអត់បានដើម្បីតែ update state របស់វាដល់ពេលហ្នឹងហើយគឺយើងនឹងធ្វើការបោះ prop ឬក៏ជាការ render data របស់យើងអញ្ចឹងឧទាហរណ៍ថាឆើមានជា card component ឧទាហរណ៍ថាឥឡូវឆើមានជា data នៅលើនេះឆើមានជា data ឧទាហរណ៍ថា con user នៃគេមាន name ឧទាហរណ៍ថាមាន ID មួយ name ជាមួយនឹង gender ឧទាហរណ៍ឆាសុំធ្វើការដាក់វាបែបនេះពី3តង់ចឹងនៅពេលដែលយើងចង់បាន data បែបនេះហើយយើងចង់ធ្វើការ display វានៅលើ home page របស់យើងនេះសួរថាតើយើងគួរតែគេបង្កើតនៅ card បើន័យថាបង្កើតនៅ card នៅក្នុង home page នឹងដែរទៀតក៏អត់ចឹងសំណួរសួរបែបហ្នឹងចឹងយើងប្រកាសជាឆ្លើយថា យើងអាចបង្កើត card ដើម្បី display នៅ data ទាំងអស់ហ្នឹងបានក៏ប៉ុន្តែឧទាហរណ៍ថាបើសិនជានៅក្នុងករណីដែលយើងមាន page ផ្សេងទៀតដែលត្រូវការប្រើប្រាស់ card ហ្នឹងដែរសួរថាតើយើងទៅអង្គុយ custom វាម្ដងទៀតដែរឬអត់អញ្ចឹងយើងប្រកាសជាអត់ទៅ custom វាទេអញ្ចឹងហើយបានគេកើតចេញនៅ concept JSX ជាមួយនឹង component ហ្នឹងមកដើម្បីឲ្យយើង reusable នៅ UI មួយហ្នឹងអញ្ចឹងឆើមានជា component ដូចគ្នាយើងឃើញមានជា card អីចឹងទៅអញ្ចឹងឆើសុំទៅបង្កើតនៅ component ថ្មីមួយទៀតដើម្បីដាក់នៅ data ដែលយើងមាននៅក្នុង object user array នៃ object user របស់យើងនេះអញ្ចឹងអានេះត្រួសឆើសុំបង្កើតថា user card component ម្ដងទៀតចំពោះ component គឺយើងត្រូវចាប់ផ្ដើមឈ្មោះវាជាអក្សរធំបែបហ្នឹងមកហើយចំពោះ folder ឬក៏ចំពោះឈ្មោះ route ដែលយើងនឹងរៀនមេរៀនខាងមុខហ្នឹងគឺយើងដាក់អក្សរតូចមកអញ្ចឹងឆើមានជាគេ user card component អញ្ចឹងយើងនឹងធ្វើការទៅ define នៅ component functional component របស់យើងទាំងអស់គ្នាអញ្ចឹងយើងអាចបង្កើតវាដោយការប្រើប្រាស់បែបនេះក៏បាននិង function ប្រភេទផ្សេងទៀតក៏បានអញ្ចឹងនៅពេលហ្នឹងឆើគ្រាន់តែចង់ឲ្យវា display តែគេឧទាហរណ៍សិន div មួយដែលអាច display username កន្លែងនេះយើងដាក់ name សិនមកបើយើងគ្រាន់តែត្រាស់វាសិនហើយមានអីគេទៀតមិនមាន ID យើងអត់ត្រូវការ display ទេយើងគ្រាន់តែមានអីគេជា gender អញ្ចឹងយើងធ្វើការត្រាស់វាសិនមកអីដែលយើងចង់ display នៅលើ page របស់យើងហ្នឹងអញ្ចឹងដើម្បីធ្វើការហៅវាបានឆើសុំបញ្ជាក់ម្ដងទៀតនៅក្នុង component របស់ React ក៏ដូចជានៅក្នុង Next គឺវាមានពីរប្រភេទទី1គេហៅថាអីគេ name បានន័យថា export name ឬក៏ import name ទី2គឺ export default ឬក៏ import default ដែលនៅក្នុងមួយ file គឺមានតែ export default នេះមួយទេ
hai chấm pua import default cứ vía nghi sưu trong tha dương ai với cả import vía để cả pra chmu ấy của bạn này ở từ đã pra pa vía ở từ đây bên này chấm pua name import cứ dương thôi cả đã chmu name vía ở từ đấy hai đã viên được nông curly brace bài này được để import chẳng là nâng mùi chẳng như bạn thôi cả và cả nơi component bỏ dương bài này bài này rồi thà một phần nâng về tranh display ao dương nữ cứ nơi tới đời sải dương trời cá hai với một display nó nóng page bỏ dương mũi tiệt chẳng hai dương cho một page bỏ dương máu dương phơi cài kỹ nó cái nóng điếu nè cái dương phơi cá hai mua về màu chẳng dương đã mua thà mấy mấy user card component chẳng dương cho enter màu chẳng là bên nó cứ viên phơi cá import ở dương bài này chẳng không cạn này để vi phơi cá import để dương từ phơi cá import con ai màu bài này màu chẳng là nó cứ cạn này default import cứ dương ở bả đã việc không calibrate ok chẳng là bên nó cứ viên phơi cá display tránh và pan đang ngồi dương này lấy component bỏ dương nè chẳng số tha thật tái dương phơi bài na đầm bày ói arcade để dương ban prao viên mấy nè để dương bạc cao mấy nè ai từ do data dùng mà display tam data để dương miếng được nóng ở đây là object mới nè chẳng hay ban kia bạc cao trên chia ghế chia prop đầm bày ở dương phơi cá bỏ vía pi main component rồi có parent component chẳng mình đây tham mạch parent component nó cứ chia component tiền lại nè để hai component mũi tiết cho một con clone bảo vệ cho nên bên năng vi chia parent component này hai component đấy tới ban kia hai vô một pra nữa nè user card component này cứ chia children component toàn bán đấy nè mà đòn tiết mua là hai để dương hai rồi có bạc cái component này láng được sai giờ trong render viên mà đòn hai mà đòn tiết tỷ u to than được non page năng miền card đôi khi này display name gender đôi khi bên đấy số thà page xây miền là biếm năng đại dương từng coi cho xây viên mà đòn tiết đấy cứ on tiền chẳng thấy cái bạc cái trên chia component mà đầm bày ở dưới để usable nơi UI mùi nằng ai vô từ pra nơi cái line nào các bạn đấy để dương trong pra về để miền UI đôi khi chẳng thấy bạn dương bạc cái viết chia component năng lại chân component nắng cứ việc pra nữ file csx đầm bày từ bạc cái về ok chẳng bàn chẳng là bên nắng cứ dương ai phơi ca hai nữ component bỏ dưới chỗ một pra ba này chẳng component để hai component mùi tiết một pra nữa nghe component này hai bỏ kê một pra nó kia hai thá parent component hai component này trời ban kê hai vô một pra nè user nè đại diện hai vô một pra được nóng home bỏ dưới nè cứ cái hai viết hai chia children component chẳng số ta dương ai bỏ data nè user dương châu parent sorry châu là children component đòi được biếp nè chẳng hay ban kê bạc cả nữa prop máu đầm bấy nhá đào dương thưa cá bỏ nơi data pi parent component nằm bên từ render nơi khống user sorry nơi khống children component chẳng hay những phơi cài kì bỏ nơi prop chẳng prop cứ bỏ pan này tệ ở thọ tha cho ao mua tha chỉ user chẳng user nó smart nâng prop user 12 chẳng user prop nó cứ viên miền nằm lay kì chẳng nằm bên đã tờ lay để có data bỏ viên nâng chỗ cái dương đã smart hay bỏ pan này mèo chẳng dương trong đã user dương trồ ok nhưng đã user mau chẳng lại ní cứ con tay chia đầm lại nấy prop bỏ dương tề toàn bán đấy nè này cứ chia đầm lại prop bỏ dương cứ user nè chẳng dương trong đại user của bán đã data của bạn này chẳng ban này thì mấy prop bỏ dương cứ data để mình ta lái chia user khang lời nè toàn bán ok cho xong đại user từ chẳng nơi tí ní cứ dương miền pi option đầm bấy ao dương từ phơi cá render nơi user tặng bày nè tìm mũi những ai phơi ca pra nơi function map bỏ dưới map nơi khung main bỏ nơi khung homepage bỏ dương có bán dương bỏ data hay dương một map nữ cái này nè các bạn này chẳng chân nâng bà hai khi dương đằng pì chân là phải để dương bỏ mau ấy nè số tha cái này nè cứ từ tua ban nơi data bỏ user nâng nữ cứ ở toàn ban thì cứ nữ từ static data thì chẳng nằm bay bán cứ dương phơi cá đã vía chia kì đưa nơi không Java được có programming xem cứ dương đã vía đôi chia kì đôi chia argument rồi có đại vía đôi chia parameter chẳng bên tay dươngត្រូវដាក់វានៅក្នុងអីគេ calibrate អញ្ចឹងឈ្មោះ prompt ដែលយើងបោះមកជាអីគឺយើងដាក់វាបែបហ្នឹងមកឥឡូវមិនឆើដាក់ជាគេជា user អញ្ចឹងយើងដាក់វាជា user ដែរមកអញ្ចឹងនៅពេលហ្នឹងគឺ prompt ហ្នឹងគឺបានមកអីគេ
banចូលមកដល់ក្នុង user card component ហ្នឹងហើយអញ្ចឹងដើម្បីឲ្យច្បាស់យើងទៅ console log របស់វាមកតោះ user ហើយចុះ save ឃើញវា load ចេញនៅខាងក្រោម terminal នេះអញ្ចឹងដោយសារ component ហ្នឹងគឺជាអីគេគឺជា server component អញ្ចឹងហើយបានវាអីគេ console log នៅខាងក្រោមនេះអញ្ចឹងបានន័យថាម៉េចបានន័យថាអានេះគឺជា server component ដែលវានៅបានន័យថាវា console log នៅលើនេះអញ្ចឹងដើម្បីបំលែងវាជា client component គឺយើងប្រើប្រាស់ keyword នៅចុងបំផុតខាងលើបំផុតនៃ functional component របស់យើងហ្នឹងគឺយើងដាក់ពាក្យថា use client អញ្ចឹងគឺវាលែងអីគេលែង console log នៅលើអីគេ terminal របស់យើងទៀតហើយយើងចូលមក browser របស់យើងមកហើយយើង inspect មកអីគេនៅពេលហ្នឹងនឹងចេញអីគេនេះចេញ array របស់យើងមកហើយឃើញអត់គឺចេញរបស់យើងមកហើយអញ្ចឹងមូលហេតុអីដែលវាចេញពីរបែបនេះដោយសារវាជាប់អីគេ strict mode អូខេអញ្ចឹងយើងបានន័យថានៅក្នុង user card component ដែលជាអីគេ Chatron component របស់ home របស់យើងនេះគឺវាទទួលតម្លៃ data ពី page បានហើយអញ្ចឹងចំណុចបន្ទាប់យើងទៅធ្វើអីគេយើងមិនត្រូវទៅ display ដើម្បីវាចេញជា dynamic UI អញ្ចឹងយើងត្រូវយកអីគេឥឡូវយើងមកមើលអញ្ចឹងនៅក្នុង user របស់យើងគឺយើងមាន property គេ ID name gender ប៉ុន្តែការរបស់យើងអត់ត្រូវការ show ID ទេអញ្ចឹងយើងយកអីគេនេះយើងយកទៅ user របស់យើងមក dot អីគេ ID យើងយក user របស់យើងទៀតមក dot អីគេមក dot name អញ្ចឹងសួរsorry dot name ជាមួយនឹង dot gender សួរថាប្រព័ន្ធហ្នឹងដើរនៅមិនដែរគឺវាអត់ដើរទេវាអត់ស្គាល់ទេដោយសារយើងបោះមកជាអីគេជា array នៃ object ហើយយើងយកមក dot អញ្ចឹងសួរថាវាស្គាល់ទេឥឡូវឆោ click ដាក់ calibrate តោះដាក់វានៅក្នុង calibrate គ្នាយើងសួរថាបោះប្រព័ន្ធហ្នឹងមកវាស្គាល់អត់គឺវាអត់ស្គាល់ទេដោយសារអីគេដោយសារយើងបោះមកវាគឺជា array នៃ object នេះយើងបោះមកនេះគឺជា array នៃ object អញ្ចឹងដើម្បីធ្វើការទៅអីគេលុបវាម្ដងមួយមកដូចឆើបរៀនហើយនៅក្នុងមេរៀន React គឺយើងត្រូវការនៅ function អីគេ function map ដើម្បីឲ្យវា return ជាមក object ដើម្បីយើងយកមក display មួយវិញអញ្ចឹងហើយបានយើងត្រូវការប្រើប្រាស់នៅ function map តោះអញ្ចឹងដើម្បី display អាហ្នឹងយើងធ្វើការមានរបស់ក្តោបមួយហើយយើងយក array របស់យើងហ្នឹងដើម្បីយកមក map វាអញ្ចឹងឈ្មោះ array របស់យើងអីគេនេះ user អញ្ចឹងយើងយក user របស់យើងមក dot នឹង function map អញ្ចឹង function map គឺយើងត្រូវដាក់បែបនេះហើយវាទទួលជាអីគេវាទទួលជា callback function គឺអីគេនេះ callback function បែបនេះដែលវាត្រូវការរបស់មួយដើម្បីទទួលអាតម្លៃមួយដែលយើង map មកហ្នឹងអញ្ចឹងយើងចង់ដាក់អីគេក៏បានដែរឆើសុំដាក់ថា item ចុះអញ្ចឹងនៅក្នុងករណីដែល array គ្នាយើងអត់មាន ID ឬក៏ object គ្នាយើងអត់មាន ID យើងអាចដាក់ index បែបនេះបានប៉ុន្តែ array នៃ object របស់ char មិនដែរគឺវាមាន ID អញ្ចឹង char អត់ពិបាកដាក់ key ជា index ទេ char ដាក់តែប៉ុណ្្នឹងមកអញ្ចឹង callback function គឺវាត្រូវការមានអីគេមានសញ្ញាព្រួយបែបនេះអញ្ចឹងនៅទីនេះគឺយើងមានពីរជម្រើសទី1យើងអាចដាក់អីគេជាវងកញ្ចក់បានន័យថាវានឹងធ្វើការ implicit return តម្លៃឲ្យយើងអត់ចាំបាច់ប្រើ keyword return ទេយើងដាក់តែប៉ុណ្្នឹងមកហើយយើងបោះអីដែលយើងចង់ render នេះប៉ុណ្្នឹងមកគឺបានហើយប៉ុន្តែគឺវាទាមទារឲ្យយើងអីគេនេះដាក់ key ឲ្យ component របស់យើងហ្នឹងអាការដែលយើងចង់ render ហ្នឹងអញ្ចឹងកន្លែងដែលយើងដាក់ key គឺយើងដាក់នៅកន្លែងដែលបណ្ដុំព័ត៌មានវាមួយអូខេឥឡូវឃើញទេអានេះស្មើនឹងមួយការអញ្ចឹងមួយការហ្នឹងបានន័យថាបណ្ដុំនៃមួយ object មួយហ្នឹងអញ្ចឹងឆើដាក់ key នៅកន្លែងនេះមកអញ្ចឹងដោយសារ item របស់ឆើមាន key គឺយើងដាក់ ID ចេញមកអញ្ចឹងហើយកន្លែងនេះយើងដូរពី user មកដាក់ item មកដូចគ្នាដែរមក item អញ្ចឹងដែរមកអញ្ចឹងនៅពេលហ្នឹងគឺមិនដែរគឺយើងបានឈ្មោះមួយឲ្យឃើញអត់តោះលើឆើសុំដាក់border វា bg white ជាមួយនឹង border 2 border red តោះអញ្ចឹងនៅពេលហ្នឹងគឺយើងបាននៅគេ
អូយមើលឃើញតោះយើងបាននៅ object មកកានរបស់យើងហើយអញ្ចឹងហ្នឹងគឺជារបៀបដែលយើងអាចទៅធ្វើការ render នៅអីគេ user របស់យើង array របស់យើងចូលទៅក្នុងអីគេ component អានេះគឺជា child component ទី2យើងអាចធ្វើការ render នៅដំបូងបំផុតនេះក៏បានដែរនៅ parent របស់វាក៏បានដែរអញ្ចឹងឈើមកលុបអានេះចេញទៅមួយទៀតផ្លេចប្រាប់គ្នាយើងអញ្ចឹងអានេះវានឹងធ្វើការ render auto ឲ្យយើងបានន័យថាវានឹងធ្វើការ implicit return តម្លៃមកឲ្យយើងគឺវា return នេះគេនេះគឺវា return អាកាសមួយហ្នឹងនៅពេលដែលយើងប្រើសញ្ញាព្រួញហើយវងកញ្ចក់ប៉ុន្តែនៅពេលដែលយើងប្រើប្រាស់គេនៅពេលដែលយើងប្រើប្រាស់ curly brace បែបនេះគឺវាតម្រូវឲ្យយើងធ្វើការប្រើប្រាស់នៅ keyword return ដោយខ្លួនឯងណាគឺយើងប្រើប្រាស់នៅ keyword ដោយខ្លួនឯង return ដោយខ្លួនឯងទៅវា display ឲ្យយើងអញ្ចឹងឃើញនៅពេលដែល chart មាន return អីវាអត់ចេញអត់វាអត់ error ទេដោយសារយើងសរសេរ function មានថាយើងសរសេរ syntax ត្រូវតែដោយសារអីដោយសារនៅពេលដែលយើងប្រើប្រាស់curly brace នេះគឺវាត្រូវការឲ្យយើងប្រើប្រាស់នៅ keyword return ទៅវា return នៅតម្លៃប៉ុណ្ណេះចេញមកនេះ return deal ប៉ុណ្ណឹងមកចឹងនៅពេលហ្នឹងគឺវាចេញដូចគ្នាអញ្ចឹងអាហ្នឹងគឺភាពខុសគ្នាដែលយើងការប្រើប្រាស់នៅអីគេនៅ curly brace ជាមួយនឹងវងកញ្ចក់អាហ្នឹងមួយអញ្ចឹងចាសុំលុបអា map ហ្នឹងវិញតោះចាលុបអា map ហ្នឹងវិញចឹងនៅពេលហ្នឹងគឺយើងមានតែប៉ុណ្្នឹងទេយើងដាក់ user តែដោយសារអីគេយើងអត់មាន item អីទេទៀតអត់ទៀតទេបាទ sorry តោះចឹងយើងយក user យើងមកដាក់បែបហ្នឹងមកប៉ុន្តែយើងអត់ត្រូវការ key ទេដោយសារយើងអត់ map ទៀតទេតោះចឹងប៉ុណ្ណឹងគឺយើងអាចធ្វើការ map វាបានហើយប៉ុន្តែលើនេះយើងអត់ map នៅក្នុង Children component ទេគឺយើងនឹងធ្វើការ map វានៅអា component main ដែលហៅវាទៅប្រើហ្មងអញ្ចឹងដើម្បីធ្វើការ map វាធ្វើមិនទៅគឺដូចគ្នាគឺយើងប្រើប្រាស់នៅ function អីគេគឺ function map ដើម្បីធ្វើការ map data ឲ្យវាចេញមកម្ដងមួយអញ្ចឹងដូចតែឈើបានប្រាប់ហើយការពីរៀននៅមេរៀន React align list ជាមួយនឹង map ហ្នឹង list key ហ្នឹងមូលហេតុដែលយើងប្រើ map ដោយសារអីវានឹងធ្វើការ auto return តម្លៃមួយឲ្យយើងហើយពួក for ចំពោះ while អីហ្នឹងគឺវាអត់ return ឲ្យយើងទេតោះអញ្ចឹងដើម្បីធ្វើការ map វាបានដំបូងយើងត្រូវការដាក់អីគេ curly brace មួយសិនអញ្ចឹងនៅពេលដែលយើងដាក់ curly brace ហើយយើងចង់ map ទៅលើអីគេឈើ map នេះឈើមានជា user ហ្នឹងគឺជាអីគេ array នៃ object អញ្ចឹងយើងយក user ហ្នឹងមក map តោះអញ្ចឹងយើងយក user dot function របស់យើងឈ្មោះអីគេគឺឈ្មោះ map វាទទួលជា callback function អញ្ចឹង callback function គឺវាត្រូវការរបស់មួយដើម្បីទទួលនៅពេលដែលវា return មកអញ្ចឹងរបស់អីគេរបស់ហ្នឹងយើងដាក់ឈ្មោះថាអីគេដាក់ឈ្មោះថា data ចុះ data ដែល data ហ្នឹងឲ្យធ្វើអីទៀតនៅពេលដែលទទួលបាន data ហើយចង់បានអីគេ function អីគេអញ្ចឹងយើងត្រូវការបើយើងចង់ប្រើប្រាស់ keyword return យើងដាក់ curly brace តែបើយើងអត់ចង់ឲ្យមាន keyword return ទេឲ្យវា auto គឺយើងដាក់អីគេគឺដាក់សញ្ញាវងកញ្ចក់អញ្ចឹងនៅពេលដែលយើងចង់ឲ្យវា implicit return មកគឺយើងប្រើប្រាស់នៅវងកញ្ចក់ហើយយើងយកអា component របស់យើងហ្នឹងបោះចូលវាប៉ុណ្្នឹងមកប៉ុន្តែសួរថាប៉ុណ្្នឹងវាដើរអត់គឺវាអត់ដើរទេអញ្ចឹងដូចដែល chart ប្រាប់អញ្ចឹងថាអីគេគឺវាទាមទារនៅ key ដើម្បីទៅ identify ទៅលើមក object នេះមក object មួយនេះមក object មួយនេះដើម្បី identify របស់វាអញ្ចឹងអាមេរៀនហ្នឹងគឺចូលបានបញ្យល់គ្នាយើងហើយអីតោះអញ្ចឹងយើងដាក់អីគេ key មកស្មើនឹងអីគេ data dot នេះឃើញវាចេញមកអត់ឃើញវាចេញ property នៃ array នៃ object របស់យើងមកអត់តោះយើងដាក់ ID មកអញ្ចឹងនៅពេលហ្នឹងគឺយើងបោះទៅអីគេ user យើងបោះទៅមិនមែនជា user ទៀតទេsorry prop របស់យើងបោះទៅនេះគឺមិនមែនជា user ទៀតទេគឺជាអីគេគឺជា data អញ្ចឹងយើងដាក់ user ដដែលទៅប៉ុន្តែយើងដាក់តម្លៃជា data អញ្ចឹងនៅពេលហ្នឹងមិនដែរនៅពេលហ្នឹងគឺវាចេញឲ្យយើងអីមូលហេតុអីដែលវាចេញអញ្ចឹងដោយសារអីគេនេះឈើដាក់អីគេដាក់វាជា flex អញ្ចឹងហើយបានវាចេញបែបហ្នឹងអញ្ចឹងនៅពេលហ្នឹងគឺយើងនឹងទទួលបានតម្លៃដែលទទួលបានចេញពី parent component ហ្នឹង
nắng cứ chia được biết để dương phơi ca và cả nơi cái function ca đã tụ prop ca map nơi data để chờ bạn mình nắng cứ miền ở hai chấn thua tha tá chờ cho nhôm trời ca use client màu tại trời ca client component màu tại chấn đôi để non homework cho đại chấn cứ vía cứ dương trời ca nơi client component đầm bầy miền chỉ interactive cho mùi nắng user chẳng đôi chia một bộ bật tòn đôi chia một bộ cho pop up click ấy nè cứ viết tới ca event chẳng nó để viết tới ca event nó bay tới cái thưa ca ấy mùi chẳng cứ dương nó nó cứ dương pra nơi use client đời sáng viết chia syntax viết chia rule bỏ kế hai là mỗi by default cứ Node.js cứ chia server component base chia server base chẳng mà này thay group bài dáng cứ cái thưa ca này server chẳng hay bạn dương tới ca đã keyword use client nó để dương trong pra vía cho mùi nâng bộ interactive cho mùi nâng ca pra cái đôi chia set time out rồi có bộ web API để cho bạn lựa lang vì muốn nâng cứ dương tới tại pra use client hay là để dương phơi cao cho mùi nâng này cái cho mùi nâng để add hook của dương tới ca pra nữa use client nâng đài chắc là chủng po cho nó bắt top tiết cho nâng phơi ca record và time tiết ở kia dương thật ta là biết để dương đạt store state ấy nâng là biệt mạchឲ្យ click ទៅbiệt mạchអីbiệt mạchចាំchờ record video មកតង់ទៀតឲ្យអ្នកទាំងអស់គ្នាអញ្ចឹង video នេះអីដែលchờចង់បានពីគ្នាយើងឲ្យគ្នាយើង understand អំពីគេពី prop ការដែលយើងបោះ prop ទៅ component ហ្នឹងគឺបោះមិនទទួលតម្លៃទទួលមិន map របៀបមិនហើយប្រើប្រាស់ use client នឹងរបៀបមិនអីរបៀបមិនអញ្ចឹង video នេះមានតែប៉ុណ្្នឹងទេសង្ឃឹមថា video នេះនឹងជួយឲ្យអ្នកទាំងអស់គ្នាយល់បន្ថែមទៀតអំពីការដែលយើងធ្វើការបោះ prop ឬក៏ការ map data របស់យើងចូលកាតរបស់យើងហ្នឹងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមើលវីដេអូដល់ចប់ហើយជូនពរសំណាងល្អ